ពីព្រោះកម្លាំងនយោបាយរបស់លោកខឹងវាសនាមិនអាចផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតឡើយគីឡូនៅទាបណាស់ហើយកម្លាំងនយោបាយរបស់លោកខឹងវាសនាក៏ប្រកាសធ្វើនយោបាយមិនចេះរួបរวมជាមួយអ្នកណាដែរកម្លាំងរបស់គាត់ប៉ុណ្ណឹងមិនអាចផ្លាស់ប្ដូរអំណាចលោកហ៊ុនសែនតាមរយៈការបោះឆ្នោតនោះទេដូច្នេះអត់មានប្រយោជន៍ដែលលោកហ៊ុនសែនត្រូវចាត់ការលោកខឹងវាសនាឡើយក្រៅតែពីសម្របឲ្យលោកខឹងវាសនាធ្វើសកម្មភាពទៅបាទក៏ប៉ុន្តែប្រសិនបើលោកហ៊ុនសែនហ៊ានធ្វើក្តៅកម្លាំងរបស់លោកខឹងវាសនាប្រសិនបើក្នុងលក្ខខណ្ឌក្តៅវិញណាក៏អាចធ្វើឲ្យលោកហ៊ុនសែនភ័យបារម្ភដែរពីព្រោះកម្លាំងរបស់លោកខឹងវាសនាអ្នកណាក៏ដឹងដែរគឺជាកម្លាំងបដូផ្ដាច់បំផុតហើយកម្លាំងបដូផ្ដាច់នេះណាมันចាំបាច់មានអ្នកគ្រប់គ្រងរហូតទៅដល់5 6លានអ្នកដោយគណៈបក្សសង្គ្រោះជាតិទេត្រឹមតែអ្នកគ្រប់គ្រងត្រឹមមក20,000អ្នកបដូផ្ដាច់ក្នុងការតវ៉ាការពារលោកខឹងវាសនានៅពេលដែលលោកហ៊ុនសែនចាប់ណាកម្លាំងប៉ុណ្ណឹងអាចធ្វើឲ្យបាក់ភ្នំពេញបានហើយហើយប្រសិនបើកម្លាំងនេះបដូផ្ដាច់តស៊ូដល់ដំណាក់កាលចុងក្រោយមិនខ្លាចស្លាប់ហ៊ានបដូជីវិតនៅពេលនោះអ្វីដែលលោកហ៊ុនសែនបារម្ភបំផុតគឺវាអាចធ្វើឲ្យផ្ទៃក្នុងរបស់គាត់ដែលកំពុងតែមិនពេញចិត្តនឹងការផ្ទៃអំណាចពីហ៊ុនសែនទៅហ៊ុនម៉ាណែតឆ្លៀតឱកាសដែរបាទហើយការឈឺចាប់របស់ប្រជាពលរដ្ឋផ្សេងៗទៀតតែចង់ផ្លាស់ប្ដូរលោកហ៊ុនសែនក៏អាចមានការចូលរួមដែរដូច្នេះលោកហ៊ុនសែនគាត់បារម្ភខ្លាំងណាស់អញ្ចឹងហើយបានជាទប់ស្ថានភាពមិនហ៊ានប៉ះលោកខឹងវាសនាទេហើយខ្ញុំគិតថាកុំថាឡើយលោកខឹងវាសនាជេរពីយុគមិញទោះបីជាជេររាប់រយដងទៅមុខទៀតក៏លោកហ៊ុនសែនមិនងាយប៉ះដែររហូតទៅដល់លោកហ៊ុនសែនសិក្សាឃើញថាកម្លាំងរបស់លោកខឹងវាសនាបែកខ្ញែកមិនអាចខ្លាចទៅជាកម្លាំងតស៊ូតវ៉ាក្នុងទ្រង់ទ្រាយធំបានទើបលោកហ៊ុនសែនមូលកលោកខឹងវាសនាមែនតែនទៅមែនលោកហ៊ុនសែនមិនចង់ទេចង់តែអត់ហ៊ានខ្ញុំឧទាហរណ៍មួយចុះសូម្បីតែលោកហ៊ុនម៉ាណិតដែលទៅជជែកជាមួយលោកខឹងវាសនាណាខ្ញុំមើលបរិយាកាសនៃការជជែកហ្នឹងណាលោកខឹងវាសនាគាត់ធ្វើដូចឈួតអញ្ចឹងប៉ុន្តែប្រសិនបើលោកហ៊ុនម៉ាណិតណាហ៊ានលេងខ្លាំងណាទំនងជាលោកហ៊ុនម៉ាណិតក៏ចេញពីទីនោះមិនរួចដែរអញ្ចឹងហើយបានជាលោកហ៊ុនសែនដឹងស្ថានភាពនឹងថ្នម